ទស្សនិកជនជាទីមេត្រីនាថ្ងៃទី5ខែកក្កដាឆ្នាំ2024លោកអ្នកអង្គការបណ្ឌិតត្រីភិបប្រកាសសាងសង់ទីស្នាក់ការគណបកប្រជាជនកម្ពុជានៅស្រុកកណ្ដាលស្ទឹងឲ្យធំជាងពេលបច្ចុប្បន្ននៅព្រឹកថ្ងៃសុក្រទី5ខែកក្កដាឆ្នាំ2024លោកអ្នកអង្គការបណ្ឌិតត្រីភិបទីប្រឹក្សាផ្ទាល់សម្ដេចតេជោហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជានិងជាអនុប្រធានទី2ក្រុមការងារគណបកចោះមូលដ្ឋានស្រុកកណ្ដាលស្ទឹងបានអញ្ជើញជួបសំណេះសម្ណាជាមួយក្រុមការងារគណបកស្រុកកណ្ដាលស្ទឹងជាង100នាក់ពិធីនេះត្រូវបានធ្វើឡើងនៅសាលប្រជុំស្នាក់ការគណបកស្រុកកណ្ដាលស្ទឹងដោយមានការអញ្ជើញចូលរួមពីតំណាងលោកកតិសង្កហបណ្ឌិតហ៊ីងប៊ុនហៀងប្រធានក្រុមការងារគណបកចោះមូលដ្ឋានស្រុកកណ្ដាលស្ទឹងព្រមទាំងក្រុមការងារគណបកពង្រឹងផងដែរជាកិច្ចចាប់ផ្ដើមសំណេះសម្ណាលោកអ្នកឧកញ៉ាបណ្ឌិតត្រីភិបបាននាំយកប្រសាសន៍ផ្ដាំផ្ញើសុសុខទុកពីសំណាក់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចកតិប្របណ្ឌិតបូរនីហ៊ុនសែននិងសម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកអ្នកឧកញ៉ាបានគូសរំលឹកថាសម្ដេចទាំង3តែងតែនឹករលឹកនិងថ្លែងអំណរគុណដល់សមាជិកសមាជិកាគណៈបកនៅតាមមូលដ្ឋានគ្រប់រូបដែលបានប្រឹងប្រែងកិច្ចការនយោបាយហើយធ្វើឲ្យបកទទួលបានការគាំទ្រនិងឈ្នះរាល់ប្រតិកម្មរបស់ឆ្នោតលោកអ្នកឧកញ៉ាដែលជាបេសកជនពិសេសរបស់សម្ដេចតេជោហ៊ុនសែនក្នុងឋានៈជាប្រធានព្រឹទ្ធសភាបានលើកឡើងផងដែរថាសមាជិកសមាជិកាបកនៅតាមមូលដ្ឋានជាប្រតិបត្តិករដ៏សំខាន់ក្នុងការជួយឲ្យបកខ្លាំងបកមានប្រជាប្រិយភាពក្នុងនាមលោកកតិសង្កហបណ្ឌិតហ៊ីងប៊ុនហៀងក៏ដូចជាក្រុមការងារបកចោះពង្រឹងស្រុកកណ្ដាលស្ទឹងទាំងអស់លោកអ្នកឧកញ៉ាត្រីភិបបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះភក្តីភាពនិងការប្រឹងប្រែងរបស់សមាជិកសមាជិកាបកក្នុងស្រុកកណ្ដាលស្ទឹងដើម្បីបកប្រជាជនកម្ពុជាបកប្រជាជនកម្ពុជាគឺជាបកដែលរំដោះអាយុជីវិតរបស់យើងចេញពីរបបប្រល័យពូជសាសន៍បកប្រជាជនកម្ពុជាដឹកនាំដោយសម្ដេចតេជោហ៊ុនសែនសម្ដេចថាបតីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំដទៃទៀតបានធ្វើឲ្យជាតិយើងមានសុខសន្តិភាពមានការរីកចម្រើនដូច្នេះយើងគ្រប់គ្នាត្រូវតែបន្តប្រឹងប្រែងកសាងប្រជាប្រិយភាពជូនបករបស់យើងនេះជាការក្រើនរំលឹករបស់លោកអ្នកឧកញ៉ាត្រីភិបទៅកាន់ក្រុមការងារថ្នាក់ដឹកនាំនិងសមាជិកសមាជិកាបកក្នុងស្រុកកណ្ដាលស្ទឹងដើម្បីបានសល់នៅអនុសាវរីយ៍ក្នុងនាមជាថ្នាក់ដឹកនាំពង្រឹងការងារបកក្នុងស្រុកកណ្ដាលស្ទឹងនិងមានកន្លែងបំពេញការងារឲ្យកាន់តែប្រសើររបស់បកក្នុងស្រុកកណ្ដាលស្ទឹងនោះលោកអ្នកឧកញ៉ាត្រីភិបក៏បានប្រកាសសាងសង់អគារទីស្នាក់ការថ្មីរបស់បកក្នុងស្រុកកណ្ដាលស្ទឹងផងដែរលោកអ្នកឧកញ៉ាបានលើកឡើងថាបករឹងមាំទើបបកឈានទៅឈ្នះការបោះឆ្នោតនិងឈានទៅដឹកនាំរាជរដ្ឋាភិបាលដូច្នេះក្នុងនាមជាបកដែលខ្លាំងក៏ត្រូវតែមានទីស្នាក់ការកន្លែងសម្រាប់សមាជិកសមាជិកការធ្វើការងារស្អាតល្អផងដែរក្នុងកិច្ចសំណេះសម្ណាននោះលោកអ្នកឧកញ៉ាត្រីភិបបន្តក្រើនរំលឹកដល់ក្រុមការងារថ្នាក់ដឹកនាំសមាជិកសមាជិកាបកក្នុងស្រុកកណ្ដាលស្ទឹងបន្តយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់សមាជិកសមាជិកាហើយត្រូវបន្តយកចិត្តទុកដាក់ក្នុងការកសាងកម្លាំងបកបន្ថែមទៀតនៅក្នុងឱកាសនោះលោកអ្នកឧកញ៉ាបណ្ឌិតក៏បាននាំថវិកាប្រមាណ59លានរៀលជូនដល់បកតាមបណ្ដាឃុំក៏ដូចជាជូនដល់សមាជិកសមាជិកាបកដែលបានចូលរួមក្នុងពិធីសំណេះសំណាល់